ចាជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នានៅក្រាមមីរៀងយើងទៅនឹងកាត់បានផ្លាក់លេខ1គ្រឿងស្អាតមែនតែនពុកម៉ែបងប្អូនចាគឺថាសនំសិនសັບគ្រប់បែបយ៉ាងហើយរថយន្តនេះគឺលេងពីម្ចាស់ដើមមកស្អាតទាំងអស់បងប្អូនទាំងអស់គ្នាអ្នកបងបងចាហើយលេងកំពស់5អ៊ីនហើយជាស្អាតអូយថ្មីបងបងចាសម្រាប់បងបងនៅគាត់រហូតកាត់បតាបង206ហ្វូអបសិនពេញចានេះហ្វូប្រើបងភ្លើងទៀតណាចាហើយនេះលេងកំពស់ហើយមួយឆ្ងាញ់ចាហើយរថយន្តនេះបងបងស្លាញ់ហើយចឹងមួយផ្ដាល់បានណានៅការ៉ាស់មិញលះទឹកឆ្នាំវិញខ្ញុំមានកន្លែងសិនមកចុកចៅរថយន្តនេះលេងហើយទាំងអស់ហើយបងហើយកន្លែងផ្លាក់លេខវិញគឺសិនសិនអត់មានជាន់ថ្មីឬក៏ផ្លាក់លេខអីនេះទេចានេះបងមើលណាវ៉ាលេងជាមួយនឹងគេហៅប្រាំងគឺដងរាយហើយស្រាច់ចានេះຕົកជីតຕົកលំនឹងណាផ្លាក់បងបងថាគេហៅដងរាយបងបងថាគេហៅຕົកលំនឹងចាស្អាតណាស់បងបងអើយណាលេងមកឆ្ងាញ់ចាកំពស់អីមកឆ្ងាញ់សបកកង់ស្ព័រក្រោចានេះបងបងមកមើលភ្លៀងត្រូវភ្លៀងយកទៅប្រើផ្លែបងបងចង់ទិញបាច់ក៏បានបង់រមួរក៏បានឬមួយក៏យករថយន្តស្រីចាស់របស់បងប្អូនយើងប្រវាយដូរក៏បានណាចានេះគឺមានជាមួយនឹងអបសិនគេគឺប្រើបងភ្លើងកាត់ពីតាចាស្អាតហ៎បងបងចាស្លាញ់ពេញចិត្តបងបងចេញរួនមកអានេះពុកគេក្តោបស្អាតហ៎បងឃើញទេចាថ្មីមែនតើចាបងបងចាបងសានជិបងបងមកជួយឥឡូវចុចវីដេអូแชร์មួយបងអូននឹងដាក់នៅតម្លៃពិសេសជូនណាបងបងឆ្លាញ់កុំភ្លេចแชร์មួយចា